នៅអាមេរិកខ្ចីលុយទិញផ្ទះរបៀបម៉េច?សួស្តីបងប្អូនអនគ្នាខ្ញុំសុកាចាវីដេអូថ្ងៃនេះគឺនិយាយអំពីនៅអាមេរិកតើការខ្ចីលុយទិញផ្ទះរបៀបម៉េចខ្ញុំនឹងបង្ហាញជូនបទពិសោធន៍ខ្លះៗក្នុងវីដេអូនេះអញ្ចឹងកុំភ្លេចតាមដានទស្សនារហូតដល់ចប់មុននឹងចាប់ផ្ដើមកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបង្កើតឡើងឧទាហរណ៍ថាខ្ញុំចង់ទិញផ្ទះអញ្ចឹងខ្ញុំត្រូវគិតសិនខ្ញុំត្រូវផ្អែកលើកត្តា5យ៉ាងដើម្បីធ្វើការគិតគូរថាតើខ្ញុំមានសមត្ថភាពទិញផ្ទះតែឬទេកត្តាទី1គឺត្រូវមានលុយគ្រប់គ្រាន់បង់ឬក៏អត់កត្តាទី2ខ្ញុំត្រូវដឹងថាតើធនាគារឬស្ថាប័នណាដែលខ្ញុំនឹងត្រូវខ្ចីលុយកត្តាទី3ខ្ញុំត្រូវដឹងថាតើតម្លៃផ្ទះមានតម្លៃប្រមាណដែលខ្ញុំចង់បានហើយអាចនឹងមានសមត្ថភាពបង់បើមិនជាខ្ញុំខ្ចីលុយយកទៅទិញផ្ទះហ្នឹងកត្តាទី4ខ្ញុំត្រូវតែដឹងពីតំបន់ដែលខ្ញុំចង់រស់នៅឬក៏ចង់វិនិយោគក្នុងការទិញផ្ទះជួលហ្នឹងពីព្រោះតំបន់ខ្លះគឺផ្ទះមានតម្លៃថ្លៃកត្តាទី5គឺខ្ញុំត្រូវត្រៀមឯកសារឲ្យគ្រប់គ្រាន់ក្នុងការរៀបចំនៅពេលដែលគេឲ្យយើងខ្ចីលុយទិញផ្ទះអញ្ចឹងយើងត្រូវតែផ្ដល់ជូនឯកសារមួយចំនួនទៅភ្នាក់ងារកម្ចីដើម្បីឲ្យគេរៀបចំឯកសារធ្វើការខ្ចីលុយពីធនាគារឬក៏ពីស្ថាប័នដែលគេផ្ដល់ផ្នែកហិរញ្ញវត្ថុឲ្យមកទិញផ្ទះហ្នឹងឧទាហរណ៍ថាខ្ញុំរកបាន3000ដុល្លារក្នុងមួយខែអញ្ចឹងខ្ញុំត្រូវគិតថាខ្ញុំនឹងចំណាយយ៉ាងហោចណាស់ 40% នៃប្រាក់បៀវត្សរ៍របស់ខ្ញុំយកទៅទិញផ្ទះហ្នឹង 40% នៃប្រាក់3000ដុល្លារគឺមានចំនួន 1200 ដុល្លារហើយនេះតម្លៃផ្ទះដែលខ្ញុំនឹងចាប់ផ្ដើមធ្វើការទិញគឺយ៉ាងហោចណាស់ត្រូវមានតម្លៃ200000ដុល្លារពីព្រោះខ្ញុំត្រូវតែបង់ថ្លៃពន្ធផ្ទះបង់ថ្លៃធានារ៉ាប់រងផ្ទះនិងមានថវិកាផ្សេងផ្សេងទៀតដើម្បីធ្វើការជួសជុលផ្ទះនៅពេលដែលបានទិញផ្ទះនឹងមកផ្ទះដែលមានតម្លៃ200000ដុល្លារខ្ញុំត្រូវតែមានលុយកក់ក្នុងការទិញផ្ទះនឹងឧទាហរណ៍ថាខ្ញុំអត់មានលុយ 20% ក្នុងការកក់នឹងទេហើយដើម្បីឲ្យការបង់ថ្លៃផ្ទះនឹងថោកគឺនៅក្រៅ 1200 ដុល្លារពីព្រោះនេះគឺជាអត្រាដែលខ្ញុំអាចបង់បានមានសមត្ថភាពគ្រប់គ្រាន់គឺ 40% នៃប្រាក់បៀវត្សរ៍របស់ខ្ញុំ 3000 ដុល្លារហ្នឹងអញ្ចឹងខ្ញុំត្រូវតែស្វែងរកផ្ទះណាតែមានតម្លៃ 200000 ដុល្លារហើយអត្រាការប្រាក់គឺយ៉ាងហោចណាគឺ 3% ចំនួនឆ្នាំដែលខ្ញុំត្រូវខ្ចីគឺមាន30ឆ្នាំបើមិនជាខ្ញុំខ្ចីក្នុងរយៈពេល15ឆ្នាំការបង់ហ្នឹងគឺកើនឡើងគឺខ្ញុំត្រូវបង់ 1500 ដុល្លារជារៀងរាល់ខែក្នុងតម្លៃផ្ទះ 200000 ដុល្លារបង់រយៈពេល15ឆ្នាំនេះគ្រាន់តែគិតពីតម្លៃលុយដើមលុយការប្រាក់លុយពន្ធនិងលុយធានារ៉ាប់រងទៅលើផ្ទះហ្នឹងគឺត្រូវបង់អស់ 1500 ដុល្លារបើសិនជាការខ្ចីរយៈពេល15ឆ្នាំហើយនេះខ្ញុំត្រូវតែគិតថាខ្ញុំគួរតែខ្ចីរយៈពេល30ឆ្នាំហើយដូចបានជាខ្ចីរយៈពេល30ឆ្នាំពីព្រោះនេះគឺជាផ្ទះជួលហើយម្យ៉ាងវិញទៀតនៅពេលដែលយើងយកផ្ទះហ្នឹងយកមកដាក់ជាលក្ខណៈជួលអញ្ចឹងអ្នកជួលផ្ទះគឺបង់ថ្លៃផ្ទះហ្នឹងឲ្យទៅធានាគីឲ្យយើងដូច្នេះគោលបំណងរបស់ខ្ញុំក្នុងការទិញផ្ទះយកមកជួលគឺយើងត្រូវធ្វើយ៉ាងណាទៅតាមថវិកាដែលមានត្រូវមានសមត្ថភាពបង់ប្រចាំខែត្រូវដឹងថាគោលការណ៍នៃការខ្ចីត្រូវមានយ៉ាងតិច 30% 40% នៃប្រាក់បៀវត្សរ៍ប្រចាំខែហើយមើលទៅលើអត្រាការប្រាក់ប្រចាំឆ្នាំជាពិសេសគឺមើលទៅលើអត្រាការប្រាក់នៃការសងសរុបនៃចំនួនប្រាក់ដែលខ្ចីទាំងមូលឧទាហរណ៍ថាអត្រាការប្រាក់ប្រចាំឆ្នាំនឹងមាន 3% ប៉ុន្តែសរុបទាំងមូលតែម្ដងក្នុងការសងគឺយើងសងអស់ជាច្រើនជួនកាលគឺយើងអត់មាន 20% ក្នុងការកក់នឹងទេយើងមានតែ 3.5% អញ្ចឹង 3.5% នៃ 200000 ដុល្លារគឺមានចំនួន 7000 ដុល្លារពេលដែលយើងដាក់លុយកក់នឹងនៅក្រៅ 20% ធនាគារឬក៏ស្ថាប័នកម្ចីហ្នឹងនឹងអូតូម៉ាទិកដាក់ឲ្យយើងត្រូវបង់ធានារ៉ាប់រងនៃការខ្ចីហ្នឹងគឺយ៉ាងហោចណាស់មានពី 0.5% ទៅ 1% ប៉ុន្តែជាធម្មតាបើសិនជាយើងខ្ចីជាលក្ខណៈ conventional loan មានន័យថាលក្ខណៈ loan ធម្មតាមានតែ 0.5% ប៉ុណ្ណោះជារៀងរាល់ខែហេតុនេះខ្ញុំត្រូវបង់ទៅឲ្យម្ចាស់បំណុលជារៀងរាល់ខែគឺមាន 1177 ដុល្លារ .45 សេនគឺមានគ្រប់នឹង 1200 ដុល្លារដែលខ្ញុំបានធ្វើការគ្រោងទុកឲ្យជាស្រេចឥឡូវយើងមកនិយាយអំពីអត្រាការប្រាក់នៃការសងសរុបចំនួនប្រាក់ដែលខ្ចីទាំងមូលវិញតើយើងត្រូវបង់ឲ្យគេនឹងប្រមាណ
ឲ្យពិតប្រកបខ្ចីលុយ200,000ដុល្លារប្រាក់កក់ 3.5% ត្រូវនឹង 7,000 ដុល្លារអញ្ចឹងចំនួនលុយដែលខ្ចីពិតប្រកបគឺមានតែ 193,000 ដុល្លារប៉ុណ្ណោះដោយសារតែអត្រាការប្រាក់ 3% ហើយរយៈពេលនៃការខ្ចីគឺ30ឆ្នាំចំនួនលុយសរុបទាំងមូលដែលយើងសងគេជាការប្រាក់ហ្នឹងគឺមាន 71,000 ដុល្លារអញ្ចឹងយើងខ្ចីគេ 200,000 ដុល្លារតែយើងសងទៅគេវិញ 71,000 ដុល្លារជាការប្រាក់ហើយលុយដែលយើងបង់ទៅធានារ៉ាប់រងជារៀងរាល់ខែគឺមានចំនួន 30,000 ដុល្លារលុយធានារ៉ាប់រងក្នុងការខ្ចីហ្នឹងគឺអាចនឹងលុបចោលនៅឆ្នាំ2028នៅពេលដែលចំនួនលុយដើមដែលបានខ្ចីហ្នឹងកើនរហូតដល់ 70% ដូច្នេះផ្ទះដែលមានតម្លៃ 200,000 ដុល្លារខ្ចីរយៈពេល30ឆ្នាំគឺយើងបានសងសរុបទាំងអស់មានចំនួន 42,000 ដុល្លារជាងនេះគឺជាលុយដែលយើងខ្ចីតែ 200,000 ដុល្លារប៉ុណ្ណោះប៉ុន្តែការខ្ចីរយៈពេល30ឆ្នាំហេតុនេះហើយគឺអត្រាការប្រាក់ដែលយើងសងទៅឲ្យគេហ្នឹងគឺច្រើនហើយសរុបទាំងមូលនៃការខ្ចី 200,000 ដុល្លារហ្នឹងយើងត្រូវសងសរុបទាំងលុយដើមលុយការប្រាក់និងលុយផ្សេងៗទៀតគឺមានចំនួន 400,000 ដុល្លារជាងហើយនេះមិននឹងខ្ចីលុយទៅទិញផ្ទះយកមកធ្វើជាផ្ទះជួលឬយកមកធ្វើជាផ្ទះនៅខ្លួនឯងហ្នឹងយើងត្រូវគិតថាតើយើងត្រូវចំណាយលុយទៅលើអីខ្លះហើយបើទោះថាការប្រាក់ហ្នឹងវាខ្ពស់មែនពិតប៉ុន្តែបើសិនជាយើងប្រៀបធៀបវិញកាលពីឆ្នាំ2012គឺតម្លៃផ្ទះបានធ្លាក់ចុះយ៉ាងខ្លាំងប៉ុន្តែអត្រាការប្រាក់នៃការខ្ចីហ្នឹងគឺខ្ពស់ឧទាហរណ៍ថាយើងខ្ចីលុយទិញផ្ទះតម្លៃ 200,000 ដុល្លារនៅឆ្នាំ2012អត្រាការប្រាក់មានរហូតដល់ 5% អញ្ចឹងសរុបទៅយើងសងទៅឲ្យគេគឺស្មើនឹង 450,000 ដុល្លារបើដល់ឆ្នាំ2020ទោះបីផ្ទះឡើងថ្លៃខ្ពស់មានតម្លៃរហូតដល់ 400,000 ដុល្លារប៉ុន្តែអត្រាការប្រាក់ហ្នឹងគឺថោកមានតែ 1% អញ្ចឹងយើងសងគេគឺស្មើនឹង 450,000 ដុល្លារដូចគ្នាសរុបមកវិញគឺឆ្នាំ2012និងឆ្នាំ2021ផ្ទះគឺមានតម្លៃស្មើគ្នាគ្រាន់តែភាពខុសគ្នាគឺការសងទៅលើអត្រាការប្រាក់ប៉ុណ្ណោះអញ្ចឹងបងប្អូនខ្លះថាឥឡូវឆ្នាំ2020ហ្នឹងផ្ទះឡើងថ្លៃខ្លាំងខ្លាណាស់គឺអត់មានសមត្ថភាពបង់ទេត្រូវតែវិភាគទៅលើអត្រាការប្រាក់វិញកាលពីឆ្នាំ2012យើងទិញផ្ទះមានតម្លៃថោកប៉ុន្តែអត្រាការប្រាក់ថ្លៃលុយសរុបដែលយើងសងទៅទាំងមូលទាំងការប្រាក់និងលុយដើមហ្នឹងគឺស្មើនឹងតម្លៃផ្ទះដែលយើងទិញបច្ចុប្បន្នដែលមានតម្លៃផ្ទះខ្ពស់ប៉ុន្តែអត្រាការប្រាក់ថោកនេះចំពោះអ្នកដែលទើបតែទិញផ្ទះថ្មីប៉ុន្តែអ្នកដែលមានផ្ទះរួចហើយគឺគាត់មានការចំណាយដោយសារតែផ្ទះបានឡើងខ្ពស់ហើយគាត់បានទិញផ្ទះនៅពេលដែលផ្ទះមានការធ្លាក់ចុះតម្លៃផ្ទះធ្លាក់ចុះហើយនេះហើយនេះគឺជាឱកាសល្អដែលយើងអាចដកលុយចេញពីផ្ទះយកមកទុកយកមកធ្វើការវិនិយោគនៅពេលដែលផ្ទះចាប់ផ្ដើមធ្លាក់ចុះសរុបសេចក្តីមកវិញមុននឹងយើងចាប់ផ្ដើមធ្វើការទិញផ្ទះគឺយើងត្រូវគិតសិនតើយើងមានលុយគ្រប់គ្រាន់ក្នុងការបង់ជារៀងរាល់ខែឬក៏អត់ហើយអត្រានៃការបង់នឹងយើងយកលុយនឹងប្រមាណ%ពីប្រាក់ខែឬក៏ប្រាក់បៀវត្សយើងយកទៅបង់ជារៀងរាល់ខែនឹងទី2គឺយើងត្រូវដឹងថាធនាគារឬក៏ស្ថាប័នណាយើងត្រូវតែខ្ចីលុយពីព្រោះជួនកាលស្ថាប័នឬក៏ធនាគារខ្លះយកអត្រាការប្រាក់ខ្ពស់ទី3គឺយើងត្រូវដឹងពីតម្លៃផ្ទះដែលយើងចង់បានគឺយើងមិនអាចតែខ្ចីលុយទិញផ្ទះដែលមានតម្លៃខ្ពស់នោះទេយើងត្រូវតែទិញផ្ទះដែលយើងមានសមត្ថភាពបង់ទោះបីជាផ្ទះនោះគឺជាផ្ទះជួលក៏ដោយទី4យើងត្រូវដឹងថាដើរតំបន់នឹងជាតំបន់ដែលយើងចង់បានផ្ទះនឹងឬក៏អត់ក្នុងការវិនិយោគលុយទិញផ្ទះយកមកនៅខ្លួនឯងឬក៏យកមកជួលទី5យើងត្រូវរៀបចំឯកសារឯកសារគឺមានជាច្រើនប្រភេទដូចជាប្រាក់ចំណូលបច្ចុប្បន្នប្រាក់ចំណូលប្រចាំឆ្នាំឯកសារបញ្ជាក់ការងារអត្តសញ្ញាណប័ណ្ណរបាយការណ៍ប្រាក់នៅធនាគារហើយបើសិនជាមានលុយច្រើននៅក្នុងធនាគារទេឧទាហរណ៍ថាយើងមានតែ500ដុល្លារនៅក្នុងធនាគារនេះគឺធនាគារកណៃសន្សំឬក៏កណៃចាយវាយនឹងឧទាហរណ៍ថាក្នុងកណៃសន្សំមានតែ500ដុល្លារក្នុងកណៃចាយវាយគឺមានតែ500ដុល្លារតើគេឲ្យយើងខ្ចីអត់គេនឹងអាចឲ្យយើងខ្ចីបានបើសិនជាយើងមានប្រាក់ចំណូលប្រចាំខែទៀងទាត់ហើយមានច្រើនប្រាក់ចំណូលប្រចាំឆ្នាំមានច្រើនទោះជាមានលុយតិចនៅក្នុងធនាគារតែ500ដុល្លារក៏ដោយឲ្យតែយើងមានកណៃចូលនិវត្តន៍កណៃវិនិយោគដែលមានលុយនៅក្នុងនឹងហើយលុយនឹងមានច្រើនសម្រុំអាចបង់
សងតែគេបានរហូតរយៈពេល6ខែអញ្ចឹងគឺគេអាចនឹងឲ្យយើងខ្ចីលុយបានដោយមិនចាំបាច់ត្រូវការដាក់ឯកសារណាផ្សេងទៀតទេចាអរគុណអ្នកគ្នាដែលបានទស្សនាវីដេអូនេះដល់ចប់សូមកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបង្កើតឡើងអរគុណច្រើនជម្រាបលាសុខសប្បាយទាំងអស់គ្នា